Đội trên đường phong. Ê. Khẹp rút. Màu bình cháu. Cùng mọt chạm anh chạy ở khách. Quánh tới phú mạ. Thấy. Anh phú mạ hay bình cháu. Ta tình tiết là anh phú mạ. Mày chẳng. Chứ ai lôi lôi vòn không. Viêm đai là có lôi lôi vót. Khai phú mạ hình. Mình chấp với ai ngọp tới. Hay mình khai tới chị Prae. Chẳng ai Prae đây. À anh Prae. ស្វាគមន៍សមាជិកថ្មីប្រែតជិះលោកដូចជិះលោកផងនឹងងាកមួយឆ្វេងស្ដាំទៅទៀតអញហៅហើយហ្នឹងបងហៅខ្ញុំហ៎អើបើកន្លែងហ្នឹងមានហើយអញហៅណាមានហើយហើយហ្នឹងបងមានការអីមួយខ្ញុំនេះយកបងឲ្យខ្ញុំហ៎បងអើយកទៅចាយវាយចិត្តល្អមែនវាយណាគេហើយស្គាល់អញប្រហែលស្តាមអញគឺមេចោចិត្តជាលួចពីអ្នកមានទៅជួយអ្នកគ្រូអ្នកគ្រូតើឃើញអញគឺគេអស់សុបាយតែខ្ញុំថាបងអាយជួយមនុស្សខុសហីបងមិនបានជួយខុសបើអាយសៀកកៅមើលកតោបចឹងហ្នឹងខ្ញុំមិនអ្នកក្រផងខ្ញុំប្រែមិនមែនអ្នកគ្រូលឺអត់ក៏ប្រែដូចជានឹងផងដូចជានឹងផងអាប្រែតពីនេះអាប្រកាច់ហើយហៅណាប្រែតប្រែតហ្នឹងហើយប្រែតពេញពេញមាត់ណាហើយហ្នឹងមិនមែនប្រែតទេចុះអញក៏ប្រែតមិនអត់អញហើយអញប្រែតប្រែតប្រែតមែនអញស៊ូមួយពេលឯងនៅរស់អញងាប់ទៅស្អីគេអញកាលនៅរស់អញឡើងលោកប្រពន្ធគេហើយអញមានតបបានធ្វើអីផងគាត់ទៅបានចលោចលោដីកមកតន់ធ្លាក់មកបាក់កោងាប់ទៅជាប្រែតបដោយចុះឲ្យងាប់ប្រសាអីអញឯងប្រសាលោកហើយលោកកូនគេលោកមេកូមេកូធាក់អានេះបែកផងហានផងអាប្រែតនេះវយតែឲ្យក៏ប្រែតដែរចុះមួយនេះងាប់ផ្សាយដែរអញឯងកណ្ដរងាប់ព្រោះចង់បានសង្សារស្អីគេក៏ចង់បានសង្សារចាំបាញ់ងាប់ដែរកាញ់នៅរស់នៅថាមនុស្សលោកនោះមកអញវិញអាក្រក់ពីហើយគ្មានស្រីណាស្រឡាញ់ទេដល់ពេលអញស្លាប់ខ្លួននេះ
ឲ្យមកកើតទៅជាឋានប្រែតនេះលោមានស្រីស្រឡាញ់ដល់ពេលចង់ក្រោយអត់មានអត់ដែរវាមិនដែរឡាគាត់ដល់មុខអត់ស្អាតអត់មានគេស្រឡាញ់ដែរអើហីមុខឯងមិនតានៅរស់មើលមានមានរូបបាទអញ្ជើញនេះមើលមុខអញកាន់នៅរស់ហើយមុខអានេះការទៅរស់អាក្រក់ជាប្រែតទេស្លាប់ស្លាប់ចាអាស្លាប់មុខអាក្រក់អាសមុខចាញ់ប្រាប់អីតាថាមុខឯងអាក្រក់ក្រក់ហ្នឹងសមុខឯងយើពួកបែរណានេះពួកឥឡូវខ្ជិលមានមានខ្ជិលណាគាត់សុំជួបនៅឧបត្ថម្ភកម្មវិធីមកផ្លែតហ្នឹងថាបែរកាលនេះមកអូចលេងខ្ញុំខ្លាំងឡើងកាលដៃទៀតយកញុំញុំញុំដែរអូខ្ញុំឡើងហើយកុំហុកខ្ញុំពេកចាំឡើងនេះដូចនឹងផងដូចនឹងផងណែបងម៉ាអញថាឋានរੂឯងគូតស្នើសុំឲ្យគេមកត Wi-Fi កន្លែងឯងហើយហើយយល់ទេត Wi-Fi ហើយតធ្វើអីអាលងើហើយធ្វើយំរីអត់ដឹងអីឯងណែយំរីសម័យឯនេះ slow អត់ទាន់សម័យទេឋានកដាលអញប្រាប់ឯងគេទាន់សម័យណាស់អើយអ៊ីនធឺណិតមានគ្រប់ទីកន្លែងសុំតែប្រគុនអាចក៏មានដែរហើយមានធ្វើអីណូមាន Wi-Fi ពិភពលោកនៅក្នុងកណ្ដាប់ដៃឯងជាពិសេសចង់ញ៉ៃស្រីវិញបានស្រួលលើវើយតើអញថាឯងដូចគិតអត់បានវែងឆ្ងាយហើយគិតខ្លីមកឯងគួរតែស្នើសុំម៉ាស៊ីនផលិតកកវិញយកមកធ្វើអីអាទូចុះឲ្យមិនមើលមើលអីស្រាប់ដាក់ភ្លើងធំអីអបហត់អាយនៅអាយបន្តចូលមកណាយាកដៅដឹងបណ្ដាអាយចូលអីហើយភ្លើងខ្លាំងអាយភ្លើងខ្លាំងឆេះដៅឆេះដៅទាំងអាយលើហើយហាអាណាពួកមកឯងក៏ឧទាហរណ៍ណាអាអាចបត់ឲ្យក៏ឧទាហរណ៍ដែរហើយភ្លើងនេះដូចនឹងផងដូចនឹងផងយំរីតែខ្លាញ់ខ្លោមកមើលអាសង្ហាបាទដោយសារតែឯងមានកម្មក្រាស់ជាងគេហើយក៏នៅឋាននរុនេះយូរជាងគេដែរអញ្ចឹងយើងសម្រេចថាឲ្យបំណងប្រាថ្នាឯង3យ៉ាងមុនពេលដែលឯងទៅឋានមនុស្សលោកចំនួន15ថ្ងៃបំណងប្រាថ្នា3នោះគឺស្អីឆ្លើយមកប្រាប់មកលឿនមកមានខ្មោចមានប្រាត់គេចាំច្រើនទៀតបំណងប្រាថ្នាទី1ចង់បានវីសា VIP នៅបានយូរជាងគេនៅឋានមនុស្សលោកបំណងប្រាថ្នាទី2អាចដល់ថ្ងៃបានដូចមនុស្សធម្មតានៅឋានមនុស្សលោកអូចុះបំណងប្រាថ្នាទី3
បំណងប្រាថ្នាទី3ចង់បានលុយច្រើនអាចចូលក្លឹបចូលការ៉ាអូខេចូលកាស៊ីណូបាននៅតាមមនុស្សលោកហ៊ឹមគឺចុះហើយអាចមានសុំអញបថយទោសបថយអីដើម្បីឆាប់បានទៅចាប់ជាតិដូចគេដូចឯងទេវីចាំទៅភ្លឺទៅតាតានឹងមិនវាមើលដល់សងខាងវ៉ាហេអីមិនមកយកឋានរក់ធ្វើតែចឹងហ៎ចាំតែភ្លឺទៅចាប់ជាតិតានៅឋានប្រែតនេះស៊ីឆ្ងាញ់ដេកស្រួលហើយមានស្រីស្អាតកំដរទៀតអ៊ីស្រីស្អាតកំដរអាយអោបនឹងប្រពន្ធអញទេណាចាប់វាបោះចូលតែខ្លាញ់វាអលឿនអត់ទេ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 មកយើយំរីអត់ទេអោបប្រពន្ធអញទៀតអាប្រែប្រហើនមែនណាអត់ទាន់មានលុយអត់ទាន់មានអីហោះធ្វើចរិតកោកចឹងបាត់អីដូចជានឹងផងដូចជានឹងផងមើលអាប្រែតសំគីអញសួរឲ្យមួយបានណាមិនសួរមកចង់សួរអីសួរកាយជាមនុស្សឯធ្វើអីបានកើតជាប្រែតអញ្ចឹងអ្នកសុំទៀនវាមិនដែលហ៎អីគ្រាន់ធ្វើអ្នកសុំទៀនហ្នឹងកើតជាប្រែតដែរអញធ្វើអ្នកសុំទៀនដល់សុំយូរទៅបានលុយតិចពេកអញក៏គិតថាខាតអញដើរខ្ចីលុយគេម្ដងស្អីអាកាន់តែចាក់ជឿណានេះអាបិជេងអាភ្លាវដល់ពេលសុំលុយគេទៅខ្ចីលុយគេគេអត់ឲ្យអញក៏បែកគំនិតធ្វើចោលប្លន់មកទៅអីមែនអឺក៏ឲ្យបានប៉ុនហ្នឹងថ្ងៃមុនអញចាញ់ប្លន់ហ្នឹងប្លន់អប៉ែកនោះមួយអញបាញ់ពងប៉ែកនោះដួលស្លាប់ដួលដួលស្លាប់ភ្លឹបអញឡាយចាក់សំតោបងគេមកដល់តោអញធូនងាប់ផ្លៃតែប្រែតទៅសំណៃចឹងអាហែងនោះសំមកកើតជាប្រែតសំណាស់អាប្រែតសំមកក៏ចោលឯងកាលនៅរស់ធ្វើអីចាំបានកើតមកជាប្រែតដែរហ៎អញកាលនៅរស់អញឃើញចោលប្លន់ប្អូនអញហើយដល់ពេលចោលបាញ់ប្អូនអញភូមិអញដកកំភ្លើងអញបាញ់ចោលនឹងមុខភូមិដល់ពេលងាប់កើតជាប្រែតបណ្ដោយចំរឿងអីនោះរឿងអញណាអើអញអ្នកបាញ់ហើយទៅហើយអត់ចាំមុខអញទេចុះអូចង្កៃអ្នកបាញ់អញឲ្យងាប់ខ្លាំងជាប្រែតដូចសំថ្ងៃទៀតចុះអើហើយក៏ធ្វើអញខ្លាំងជាប្រែតដូចគ្នាហ្នឹងអាប្រែតប្រែតដូចជាផងដូចជានឹងផងមើលអាយុមតូតពីរនាក់បើលោកចាស់ហើយមិនអាចគិតមិនអីបើឲ្យចាប់អាប្រែតមកក្បាលនឹងមកចុះហើយលោកយំរីអីឲ្យខ្ញុំចាប់អាណាតែងាប់ងាប់មកអីធ្វើអីក៏ខុសធ្វើអីក៏ខុសចាប់មកឲ្យនៅខុសទៀតអញដឹងថាអានឹងវាងាប់ហើយតែឯងគួរចាប់វាមកទេហើយមិនលោកយំរីឯងមកចាប់នឹងឯងចាប់តាងងាប់ទៅឯងសាច់ញាតិលោកចាឯងមែនមែនសាច់ញាតិអញទេឯងមើលវាឯងមើលមើលនោះអានេះ Super Hero Spider-Man ណាឯងមើលវាទៅតាមរូបយើងធ្វើសបុកវាមកទីទៀតវាស៊ីដល់ទាំងយើងទៀតមិនដឹងទេ
អាយុរាជអែស្គាល់អញទេអូយសុំទោសលោក Spider-Man កូនចាស់ខ្ញុំបាត់ស្គាល់អានេះស្គាល់ Spider-Man ចាប់ឡំលេងពួកខ្ញុំទៅលេងលេងលេងអីសាច់តែស្អីហែងឲ្យលេងអញនេះអាពេញពីងដូចជានឹងផងដូចជានឹងផងជប់សិនអូនស្លាប់បងសិនកុំធ្វើអញ្ចឹងខ្ញុំចាយនឹងលោកឯងឯងលោកឯងណែទៅខ្ញុំសប្បាយចិត្តម្ដងណែបងសុំបងអូនកុំគិតខ្លីអញ្ចឹងស្លាប់បងសិនណាអត់ទេខ្ញុំអត់ជឿខ្ញុំអត់ជឿឯងណែនាងកាលនេះឯងអាចកោសម្លាប់ខ្លួនណាយាយយើងរត់តាមមកហត់ទេណាណែលោកឯងអត់ចិត្តម៉េចឃើញមនុស្សកំពុងសម្លាប់ខ្លួនអាព្រមខាត់ទេគាត់តែជំរុញថែមឥឡូវកំសាន្តទៅវ៉ែទៅអាកោលឿនទៅយើងរវល់ញ៉ាប់ទៅមកកន្លែងនេះនេះងាប់ងាប់ខ្ញុំចេះសម្រេចចិត្តហើយហើយខ្ញុំមិនក៏បានធៀមចិត្តហើយដែរអូនអាកោលឿនលឿនអាឆ្វាច់ឆ្វាច់មកណែលោកឯងពីណាគេបាត់បងខ្ញុំងាប់លឿនម៉េចអញមើលគេធ្វើសួរអត់ស្គាល់យើងជាណាគេចុះយើងយំរៀចមកចាំយកបលឹងយំរៀចអត់ងាប់ទេខ្ញុំអត់ងាប់ទេបងអាយអត់ងាប់ទេចុះខានពេលអញមួយថ្ងៃដូចជានឹងផងដូចជានឹងផងមាត់ហើយបើបើមាត់ឃើញស្អីបាននេះក្នុងវត្តអាចខ្លាចបាបអីអូហើយកុលងងម៉េចអ្ហាព្រោះតែគេឃើញស្អីស្អាតគេមើលហើយមិនតែអញទេព្រោះណាគេមើលដែរណែកុំចេះថាបើយើងគ្មានបានមើលទេយើងលងឹតភ្នែកទេចូលលុយអញនិយាយមិនអញភ្លេចបាបពេកដូចលងឹតសំមុខគេថាឲ្យចឹងសំមុខអាណាដឹងគាត់លងឹតអាដូចជានឹងផងដូចជានឹងផងថាអូវាចូលមកទៅយំរៀងអាប្រែនេះមិនទុំតែងប់មើលឲ្យប្រាប់ឲ្យត្រង់ហើយស្លាប់ដោយសារស្អីសូមជម្រាបលោកយមរាជកាលពីនៅរស់នោះខ្ញុំមេឃុំខ្ញុំទទួលស៊ីសំណុកគេអូបានលុយរាប់ពាន់រាប់ម៉ឺនដុល្លារតែមកតែចៅវាមកប្លន់យកលុយគេខ្ញុំអស់លេងហើយវាបាច់ខ្ញុំងាប់ទៅលោកយមរាជអាសំគីអីស៊ីសំណុកចោលសែនណាចាប់វាបោះចូលក្នុងផ្ទះខ្លាញ់ភ្លាមឈប់ទៅ
ឯងចង់ស្អីទៀតលោកយមរាជណែជួយសម្រួលឲ្យខ្ញុំមួយខ្លួនណែប៉ណ្ណឹងគ្រប់គ្រាន់ណែលោកយមរាជហូបសាច់មិនចឹងលោកយមរាជយោលុយឯងទៅវិញទៅឋាននរៈមិនចេះចាយលុយទេហើយក៏មិនស៊ីសំណោកដែរចាក់មានយកមកចូលក្នុងផ្ទះខ្លាញ់ព្រាមអត់ទេឲ្យរៀងចាល់លោកយមរាជអត់ទេអូយមបាលដូចជានឹងផងដូចជានឹងផង